ព្រះពុទ្ធសាសនាអត្តន័យព្រះយកបំបែកមកពាក្យព្រះនេះមកពីពាក្យទាំងអស់នេះណានិយាយកាត់កាត់ទៅបកប្រែមកថាប្រសើរឧត្តមឧត្តមណាពុទ្ធនេះគឺតំណាងឲ្យភូមិ3ពោសឧបនេះណាណាទុកសច្ចៈសមុទ្យសច្ចៈអានេះវាមកពីហេតុដែលញ៉ាំងឲ្យទៅហេតុនេះគឺដោយសារតណ្ហាណាកើតលេះណាទុកសច្ចៈនេះគឺវាមានវត្តដាក់3ដែលវត្តដាក់3នេះវាមានកម្មភពរូបភពនិងអរូបភពដែលវាជាវត្តដាក់នៃការវិលជុំតដែលមកជាជើងធរនេះគឺដោយសារអតីតបច្ចុប្បន្នអនាគតដែលលោកបានត្រាស់ដឹងភូមិទី4នេះមាននិរោធមានមគ្គមគ្គនេះគឺលោកុត្តរៈដែលជាហេតុហេតុនេះនិរោធគឺអស់ដល់ទៅនិព្វានមានន័យថាទម្លាក់ទម្លុះអស់ទៅខណ្ឌ5មកដល់ជុំចាប់ដល់និព្វាននេះនេះគឺជាផលណាអញ្ចឹងមកដល់ចំណុចនេះខ្ញុំចង់ប្រាប់បងប្អូនថាពាក្យថាព្រះពុទ្ធនេះគឺមានន័យថាព្រះពុទ្ធមានបកមកថាម៉េចបកថាគឺជាបុគ្គលដែលបានត្រាស់ដឹងរួចហើយដែលប្រសើរដងឧត្តមថ្លៃថ្លាខ្ពង់ខ្ពស់ក្រៃលែងនឹងពាក្យព្រះពុទ្ធឲ្យតន់ហើយកម្រមានអាណាអាចបំបាយពាក្យនេះបានអញ្ចឹងទាំងអស់នេះខ្ញុំចង់បង្ហាញដល់បងប្អូនថាព្រះពុទ្ធដែលបានត្រាស់ដឹងហើយដែលបានឆ្លងកាត់នឹងការអន្សមនិងអានិសង្សបារមីយ៉ាងច្រើនដល់វែងឆ្ងាយដែលបានទាំងរួមតែបដូរការត្រាស់ដឹងរហូតដល់បានក្លាយទៅជាព្រះពុទ្ធដែលព្រះអង្គបានត្រាស់ដឹងហើយមានន័យត្រាស់ដឹងហើយបានប្រាប់ឲ្យសត្វលោកដទៃបានត្រាស់ដឹងនៅធម៌ផងបានឆ្លងហើយដូចជាឆ្លងទូកឬក៏ឆ្លងទៅត្រោយមកជាហៀងហើយព្រះអង្គបានប្រាប់ដល់មនុស្សទាំងអស់នោះឲ្យបានឆ្លងផងដែរនឹងអ្វីដែលព្រះអង្គបានព្យាយាមរករហូតទៅដល់និព្វានគឺជាទីរំលត់ទុកដែលចាកចេញអំពីកាមភពរូបភពនិងអរូបភពចឹងការរលត់អស់ទៅនៃកិលេសតណ្ហាអវិជ្ជានិងចំណងអីទាំងអស់ហ្នឹងដែលព្រះអង្គបានរំលត់នៅខណ្ឌ5ពីព្រោះបើវាតោខណ្ឌហ្នឹងវាមានគណៈចិត្តហ្នឹងវាតោគណៈចិត្តចាស់ស្លាប់ក៏វាបន្តទៅកើតគណៈចិត្តថ្មីអញ្ចឹងសត្វលោកបើត្រាច់មកហ្នឹងដែលព្រះអង្គបានសម្ដែងសំបីតែទឹកភ្នែកដែលយើងធ្លាប់ឆ្លងកាត់នៅក្នុងខ្សាត់នៅក្នុងជាតិភពទាំងឡាយហ្នឹងវាធំជាងមហាសមុទ្រដែលវាគួរសង្វេកនៅត្រង់មិននៅត្រង់តែគ្រាន់តែយើងកោតជាសត្វដែលត្រូវគេអាកកក៏ឈាមចេញពីកំពង់កហ្នឹងវាធំជាងមហាសមុទ្រទៅទៀតដូច្នេះចង់ឲ្យបងប្អូនដឹងថាវាឆ្លងកាត់នៅអវ័យដែលគេហៅថាការតជាតិភពមកនេះគឺវារួបអសង្ខ័យរួបអណៃអនន្តធម៌ដែលវារួបមិនអស់នៅឡើយតែនិព្វានដែលយើងមិនទាន់ទៅដល់អញ្ចឹងព្រះអង្គបានយល់ជ្រាបច្បាស់នៅសម្បត្តិមហាអស្ចារ្យសម្បត្តិព្រះនិព្វាននេះថាអស្ចារ្យជាងសម្បត្តិមនុស្សសម្បត្តិទេវតាទើបព្រះអង្គបានប្រាប់ថាត្រូវធ្វើម៉េចដើម្បីឈោងចាប់សម្បត្តិព្រះនិព្វាននេះគឺព្រះអង្គបានសម្ដែងទាំងអស់ពីវិធីរំលត់ទុកវិញបកមកងាយស្ដាប់តម្រងគឺការព្រៀនប្រដៅដូច្នេះព្រះពុទ្ធសាសនាសរុបនៃរួមមកគឺការព្រៀនប្រដៅរបស់បុគ្គលដែលបានត្រាស់ដឹងរួចហើយដែលព្រះអង្គប្រៀបដូចជាលោកកវិទូដែលជាកំពូលអ្នកប្រាជ្ញទស្សនវិជ្ជាដ៏ស្នើមនៅក្នុងលោកដែលពុំមានបុគ្គលណាដែលអាចប្រៀបធៀបដូចព្រះអង្គបានអញ្ចឹងបុគ្គលដែលត្រាស់ដឹងនៅសច្ចធម៌ក្នុងលោកក៏ព្រះអង្គបានសម្ដែងការព្រៀនប្រដៅមកដល់សត្វលោកដើម្បីបុគ្គលណាដែលមានឧបនិស្ស័យនឹងក៏បានត្រង់ត្រាប់ស្ដាប់សម្រេចធម៌ក៏បានទៅដល់សម្បត្តិព្រះនិព្វានជាទីបរមសុខអស់កាលដ៏វែងដែលព្រះពុទ្ធជាម្ចាស់ទ្រង់បានត្រាស់ដឹងហើយបានសម្ដែង